តខ្ញុំបាទម៉ៃកមុកក៏សូមគោរពជម្រាបសួរសារជាថ្មីម្ដងទៀតបាទឥឡូវហ្នឹងដល់ពេលប៉ាវពូស៊ីក្លូទៀតហើយបាទគួរឲ្យមានចិត្តត្រេកអរមែនតែនចំពោះសប្បុរសជនយើងទាំងអស់គ្នាតែងតែជួយឧបត្ថម្ភនិងអាណិតអាសូរទៅដល់ពួកគាត់ព្រមទាំងខំប្រឹងប្រែងដោយអស់កម្លាំងកាយចិត្តពវត្តនិងពុតៈផងដែរបាទហើយឥឡូវនេះមកដល់ហាងហើយបាទនៅក្នុងវេលានេះប្រងដែរសប្បុរសជនយើងមានគ្នាច្រើនអ្នកដែរហើយព្រមទាំងបានឧបត្ថម្ភទៅដល់ពូស៊ីក្លូចំនួនបាទថវិកាខ្លះខ្លះផងដែរនឹងប៉ាវគាត់ឲ្យទទួលទាននៅអាហារដ៏ឈ្ងុយឆ្ងាញ់នេះទៅដល់40ស៊ីក្លូឯណោះបាទហើយពុំនោះសោតក៏ផ្ដល់នៅអ្វីអ្វីដែលជាសេវាកម្មដ៏ល្អជូនទៅដល់ពួកគាត់បាទហើយនេះសភាពក៏ជួយជំរុញរទេះផងដែរព្រោះអីមើលទៅអ្នកបម្រើតិចតួចហើយក៏សភាពជួយបំពេញនៅការងារនេះហើយអ្នកចូលក្នុងហាងនោះមានចំនួនច្រើនបាទឃើញឆ្លៀករៀងពណ៌ស្បង់លោកនោះបាទគឺជាអ្នកបម្រើហើយបាទហើយនៅក្នុងគណៈនេះផងដែរពូស៊ីក្លូកំពុងតែទទួលទានបាទមើលទៅរៀបរាប់សពគ្រប់តាំងពីអាយុតាំងពីនៅខេត្តផ្សេងផ្សេងបាទគួរឲ្យអាណិតទៅដល់ពួកគាត់ណាបាទចាស់ចាស់ទៅហើយក៏គ្មាននៅសំណាងអ្វីមកពីខេត្តផ្សេងផ្សេងដើម្បីមកធាក់ស៊ីក្លូរោគថវិកាដើម្បីបញ្ជូនទៅផ្ទះនិងចិញ្ចឹមនៅជីវិតបាទហើយលើកនេះផងដែរបាទក៏ថ្លែងអំណរគុណម្ដងហើយម្ដងទៀតបាទចំពោះទឹកចិត្តរបស់សប្បុរសជនយើងដែលជួយឧបត្ថម្ភហើយនឹងនៅពេលនេះបានជូនថវិកាគាត់ចំនួន 20,000 រៀលម្នាក់ហើយអ្នកបម្រើក៏មិនភ្លេចដែរបាទអ្នកបម្រើខាងសេវាកម្មក៏គាត់បែងចែកនៅថវិកាទាំងអស់នោះជូនទៅដល់គាត់ 20,000 រៀលដូចគ្នាបាទហើយក៏សូមបងប្អូនយើងទស្សនានៅសកម្មភាពរបស់ពុវត្តនិងពុតៈរៀបរាប់នៅសក្តីនិងសកម្មភាពផ្សេងផ្សេងដែលគួរឲ្យមានទឹកចិត្តត្រេកអរមានឲ្យទឹកចិត្តល្អចែករំលែកនៅអ្វីដែលយើងមាននៅទីនេះទៅដល់ពួកគាត់ហើយក៏សូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅបាទបាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរបាទទៅកាន់អង្គភូមិញពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាបាទបាទខ្ញុំបាទបន្តក៏សូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអង្គភូមិញយាយតាទាំងអស់ដែលកំពុងតាមដានទស្សនាបាទនៅក្នុងក្រៅប្រទេសផងដែរបាទបាទតែថ្ងៃនេះគឺជាថ្ងៃថ្មីមួយទៀតហើយអង្គភូមិញពុកម៉ែបងប្អូនបាទខ្ញុំបាទពុវត្តនិងពុតៈបាទបានធ្វើដំណើរមកដល់ទីក្រុងភ្នំពេញសារជាថ្មីម្ដងទៀតហើយបាទដោយថ្ងៃនេះគឺខ្ញុំបាទមានសេចក្តីរីករាយខ្លាំងមែនទែនដោយទទួលបាននៅអំណោយថវិកាឧបត្ថម្ភរបស់សប្បុរសជនយើងបាទគាត់មានចិត្តសទ្ធាជ្រះថ្លានៅក្នុងការចែករំលែកបាទចែករំលែកទៅដល់អ្នកខ្សត់អ្នកខ្សោយបាទជាពិសេសនោះគឺបន្តដឹងថាចែករំលែកទៅខាងណាថ្ងៃនេះបាទថ្ងៃនេះដែរគឺចែករំលែកទៅតាតាស៊ីក្លូចំនួន40តាតាស៊ីក្លូបាទតាតាស៊ីក្លូចំនួន40ស៊ីក្លូតែម្ដងបាទគឺថាច្រើនជាងរាល់ដងបាទដូចតែកាលពីសប្ដាហ៍មុននោះគឺពួកយើងធ្វើដំណើរមកជាមួយលោកអ៊ំស្រីវ៉ាន់អ៊ីនណាបាទបាទជួបអ៊ំស៊ីក្លូដែលគាត់មានវ័យចំណាស់80 90អញ្ចឹងណាអាយុគាត់ចាស់ចាស់ជរាទៅហើយតែ10ស៊ីក្លូទេតែថ្ងៃនេះគឺពិសេសជាងថ្ងៃមុនគឺ
មានរហូតដល់40គីឡូបាទបាទដើម្បីឲ្យគាត់មកទទួលទានគុយទាវបាទដល់ឈ្ងុយឆ្ងាញ់ហើយរួមទាំងមានអធិការបាទជារបស់សប្បុរសជនដើម្បីឧបត្ថម្ភទៅដល់គាត់ផងដែរបាទបាទពីព្រោះតាស៊ីឡូអង្គមីងក៏បានដឹងហើយថាគាត់របររបស់គាត់នេះគឺយ៉ាយ៉ាប់ខ្លាំងមែនទែនអង្គមីងបាទគាត់ប្រើកម្លាំងបាទធាក់ដើម្បីដឹកភ្នៅដឹកអីទៅតាមទីជិតទីឆ្ងាយដើម្បីយកថាបដូរកម្លាំងដើម្បីបដូរយកមកថាបការដើម្បីដោះស្រាយនជីវភាពពួកគាត់បាទបាទដោយគាត់ប្រើកម្លាំងធាក់សុបសាតែម្ដងគឺថាបែកញើសហូរញើសតែម្ដងអង្គមីងបាទនេះហើយគឺជាកត្តាមួយដែលថាជីវភាពគាត់ខ្សត់ខ្សោយគាត់មិនមានកិច្ចការអ្វីក្រៅពីរបរធាក់ទីក្លោដើម្បីបានថវិកាចិញ្ចឹមក្រុមគ្រួសារដែលពួកគាត់ចាក់ឆ្ងាយពីស្រុកហើយក្រុមគ្រួសារគាត់ទៀតសោតគឺប្រងចាំនៅស្រុកឯនោះបាទប្រងចាំនៅអ្វីដែលគាត់រកបានញញើទៅកាន់ប្រពន្ធកូនគាត់ដើម្បីបានថវិកាគាត់ទិញបាយទឹកនំចំណីបាទហើយឃើញថាគួរឲ្យអាណិតបាទគួរឲ្យអាណិតអសូរគាត់មែនទែនដោយសារបងអ៊ំខ្លះគាត់មានវ័យចំណាស់ហើយបងអ៊ំគាត់មានវ័យចំណាស់ហើយហើយគាត់ព្រួតសិតថាលោកអ៊ំលោកតាដែលគាត់ព្រួតស៊ីក្លូនឹងគឺគាត់ចំនួនតាំងពីពួកខ្ញុំឲ្យអត់តកើគាត់រត់ដែរអញ្ចឹងណាហើយគាត់នៅតែមានជីវភាពយ៉ាក់យ៉ាប់សត់ខ្សោយហើយគាត់នៅតែប្រើកម្លាំងបាទបដូរយកនឹងប្រាក់កម្រៃដើម្បីដោះស្រាយនឹងជីវភាពពួកគាត់បាទហើយណាមួយក៏គាត់អត់មានចំណេះវិជ្ជាជំនាញឯផ្សេងក្រៅពីធាក់ស៊ីក្លូទេបាទបាទវាសាគាត់ធ្លាប់ធាក់ស៊ីក្លូតាំងពីចំនួនពីដើមហើយអ្នកខ្លះទៅយូរយូរហើយបាទលោកតាលោកអ៊ំហ្នឹងបាទតែទោះជាយ៉ាងណាក្តីក៏ខ្ញុំសូមគោរពនិងកោតសរសើរចំពោះការងាររបស់គាត់បាទពីព្រោះជាការងារសុចរិតមួយដែលប្រើនៅកម្លាំងបាទហើយមួយទៀតគឺកិច្ចការធាក់ស៊ីក្លូនេះតើអ្នកមានកម្លាំងមានសុខភាពល្អដែរបានអាចទៅរួចបាទបើមិនជាមានជំងឺប្រចាំកាយដូចជាឈឺជើងឈឺចង្កេះឈឺអីក៏មិនអាចទៅរួចដែរបងបាទបាទសុខភាពគាត់ក៏ល្អល្អដែរពេលខ្លះអ៊ំអ៊ំខ្លះគាត់មានអាយុដល់8ជាង9ជាងបាទចិត្តជាងចិត្តជាងប៉ុន្តែគាត់នៅតែមានកម្លាំងខ្លាំងអញ្ចឹងគួរសរសើរគាត់ដែរព្រោះសុខភាពគាត់ល្អបាទហើយក៏ខ្ញុំក៏សូមសរសើរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងយាយតាដែលគាត់មានទឹកចិត្តសប្បុរសបាទសប្បុរសជនដែលគាត់មើលឃើញលោកយាយលោកតាហើយតាតាស៊ីក្លូបាទចង់ឲ្យគាត់ហូបឆ្ងាញ់ហើយបានថវិកាមួយចំនួនដើម្បីយកទៅដោះស្រាយនជីវភាពដោះតល់នជីវភាពរបស់គាត់ហើយដល់ឡែកនេះក៏គាត់បានមើលឃើញនៅតែសូទៅដល់លោកតាអ៊ំដែលគាត់មានជីវភាពយ៉ាប់យ៉ាប់ឲ្យខ្សត់ខ្សោយរត់ស៊ីក្លូនេះបាទហើយសូមសរសើរទឹកចិត្តគាត់ដែលគាត់មានសេចក្តីល្អចែករំលែកសេចក្តីសុខគាត់ខ្លះមកឲ្យតាតាស៊ីក្លូចំនួន40នាក់នេះបាទបានអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាគឺថ្ងៃនេះគឺមានអ៊ំអ៊ំស៊ីក្លូបាទចំនួន40ស៊ីក្លូបាទហើយថវិកាឧបត្ថម្ភថ្ងៃនេះគឺជាថវិការបស់សប្បុរសជនយើងតែពួកគាត់រស់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទតែពួកគាត់ជាសប្បុរសជនគ្រប់រូបទាំងអស់ហ្នឹងគឺគាត់មានទឹកចិត្តសប្បុរសធម៌ហើយគាត់មានសទ្ធាជ្រះថ្លាបាទគឺទី1លោកពូភូគុងបាទភូគុងនិងអ្នកស្រីឡាវសុខឃីមបាទតែគាត់ឧបត្ថម្ភថវិកាសម្រាប់ពូពូស៊ីក្លូបាទបាទទី2គឺលោកស៊ុនប៊ុនបាទស៊ុនប៊ុននិងអ្នកស្រីឡាវសុខខេងបាទគាត់ពួកគាត់នោះនៅទីក្រុងឡងបិចបាទ
បាទទី3គឺអ្នកស្រីមេងចន្ទធីបាទព្រមទាំងកូនចៅបាទព្រមទាំងកូនចៅតែគាត់នោះនៅ Lakewood បាទរដ្ឋ California ដូចគ្នាអង្គមីងបាទបាទហើយទី5លោកថនរ៉នបាទលោកថនរ៉ននិងអ្នកស្រីគុងផនបាទនិងអ្នកស្រីគុងផនដែលគាត់នោះនៅ Las Vegas បាទបាទគាត់នៅទីក្រុង Las Vegas បាទបាទទី6គឺលោកទូចឈួនបាទនិងអ្នកស្រីម៉ារីបាទអ្នកស្រីម៉ារីបាទបាទដែលគាត់បានឧបត្ថម្ភថវិកាទាំងអស់នេះបាទដើម្បីចូលរួមចែករំលែកបាទអញ្ចឹងខ្ញុំសូមអានឈ្មោះរបស់សប្បុរសជនបាទដែលគាត់មានទឹកចិត្តចូលរួមចែករំលែកបាទថវិកាក៏ដូចជាហូបចុកទៅដល់លោកពូពូស៊ីក្លូបាទដែលពួកគាត់មានសទ្ធាជ្រះថ្លានោះគឺទី1លោកពូគង់និងបាទទី1គឺលោកភូគង់បាទភូគង់និងអ្នកស្រីឡាវសុខឹមបាទទី2លោកយាយសនលេងបាទនិងលោកហេងដេវីតបាទហេងដេវីតនិងអ្នកស្រីឡាវឆេងហាវបាទទី3គឺលោកស៊ុនប៊ុនបាទនិងអ្នកស្រីឡាវសុខេងបាទហើយពួកគាត់នោះនៅទីក្រុងឡងប៊ីចកាលីហ្វ័រញ៉ាបាទបាទទី4អ្នកស្រីមេងចន្ទធីបាទព្រមទាំងកូនចៅបាទដែលគាត់នោះនៅ Lakewood California ដូចគ្នាអង្គមីងបាទបាទបាទទី5លោកថនរ៉ននិងអ្នកស្រីគុងផនបាទដែលពួកគាត់នោះនៅ Las Vegas បាទបាទទី6លោកទូឈួននិងអ្នកស្រីម៉ារីបាទដែលគាត់នោះនៅ Las Vegas ដូចគ្នាបាទដែលគាត់ចូលរួមអធិការទាំងអស់នេះដើម្បីឲ្យខ្ញុំបាទចែកជាគុយទាវឆ្ងាញ់ឆ្ងាញ់មកជូនទៅដល់លោកអ៊ំស៊ីក្លូបាទដែលគាត់មានជីវភាពសបស្អយបាទព្រមទាំងមានថវិកាម្នាក់ចំនួន 20,000 រៀលផងដែរដើម្បីឧបត្ថម្ភបន្ថែមបាទដើម្បីគាត់មានថវិកាគាត់ទិញបាយទឹកនំចំណីអ៊ំពុំមីងបាទហើយថវិកាសល់បន្តទៀតគឺខ្ញុំយកទៅធ្វើបុណ្យធ្វើទានបាទទៅដល់អ្នកសត្វអ្នកខ្សោយទៅតាមអតិជនបាត់ផ្សេងផ្សេងដើម្បីជូនទៅដល់ពួកគាត់បាទដើម្បីឲ្យបានកសលនឹងបានមេផលទាំងអស់គ្នាបាទបាទអញ្ចឹងដើម្បីឲ្យអង្គភូមិញបាទទៅតាមដានទស្សនាបន្តទៀតជាមួយខ្ញុំបាទជាមួយបាទខ្ញុំបាទពុវុតនិងពុតៈបាទអំពីសកម្មភាពលោកអង្គនិងលោកពូស៊ីក្លូដែលគាត់កំពុងតែទទួលទានបាទនៅគុយទាវដ៏ឈ្ងុយឆ្ងាញ់ទាំងអស់គ្នាបាទសូមអញ្ជើញបាទពីពុកម៉ែបងប្អូនទាំងអស់គ្នាបាទឃើញថាអង្គពូពូស៊ីក្លូគាត់បានមកចូលរួមគ្រប់ចំនួន40គីឡូហើយបាទ40គីឡូបាទស្មើនឹង40អ្នកដែរអង្គមីងបាទហើយខ្ញុំមកចង់សួរឈ្មោះបន្តិចដើម្បីឲ្យអង្គមីងបានស្គាល់គាត់ថាគាត់មកពីស្រុកណាខ្លះហើយឈ្មោះអីខ្លះបាទបាទបងពូឈ្មោះអីដែរពូបាទខ្ញុំឈ្មោះលេងសុផានបាទអាយុប៉ុន្មានពូខ្ញុំអាយុ64 64ពូណោះបាទបាទហើយមកពីខេត្តណាដែរខ្ញុំនៅខេត្តព្រៃវែងស្រុកវែងបាទហើយពូខាងនេះកំពូនបាទកំពូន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 ខេត្តណាពូខេត្តព្រៃវែងពូឈ្មោះកំពូនណាកំពូនបាទខេត្តព្រៃវែងបាទអូខាងនេះខ្ញុំឈ្មោះរស់អៀងរស់អៀងបាទមកពីខេត្តតាកែវ
ខេត្តតាកែវយូរម៉ែនេះពូ65 45 45ចាស់មែន45បងខ្ញុំ4ឆ្នាំមកចាស់ជាងខ្ញុំទៀតហើយឈ្មោះអីដែរងាមធូនមកខេត្តវៃរៀងវៃរៀងបាទវៃរៀងយើងហ្នឹងបាទបងណាបាទឈ្មោះដែរបងខ្ញុំឈ្មោះគៀនភិបបាទអាយុម៉ែបងអាយុ42 42បងខ្ញុំមួយឆ្នាំបាទហើយមកខេត្តណាដែរខេត្តព្រៃវែងបងព្រៃវែងដែរបាទហើយបងណាទៅសួរបាទខានភិបបាទមកពីខេត្តព្រៃវែងព្រៃវែងដែរបាទខ្ញុំធ្វើគិតមកខេត្តព្រៃវែងមកព្រៃវែងដែរមកដល់ព្រៃវែងបាទចឹងខាងនេះជួយដែរអូនបាទខ្ញុំពួកឆឹងសំអល់យូរម៉ានដែរអូនខ្ញុំយក70ហើយ70ឆ្នាំមកខេត្តណាដែរខ្ញុំស្វាយរៀងស្វាយរៀងហ្នឹងណាបាទពួកណាពួកកៅយូរម៉ានពូ59 59មកខេត្តអង្គការអង្គការអូនអង្គការយើងនេះបាទខាត់72 52មកខេត្តណាដែរពងចាមពងចាមអូនេះពងចាមគេអង្គុយពងចាមហ្នឹងទៅព្រៃវែងទៅព្រៃវែងហ្នឹងបាទហើយលោកអមខាងនេះមកខ្ញុំឈ្មោះសឹមសោបាទនៅទីខេត្តព្រៃវែងអាយុ82ឆ្នាំ62ឆ្នាំបាទចុះអមអមអាយុបាទបាទខ្ញុំអាយុ69 69បាទតាមមកវិញណាដែរខ្ញុំមកកំពង់ស្ពឺកំពង់ស្ពឺយើងទេបាទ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 សោមកខេត្តព្រៃវែងព្រៃវែងអូហើយអមអមខាងនេះខេត្តកំពង់ចាមកំពង់ចាមឈ្មោះអីដែរអមអាយុនលូយួនយួនបាទអាយុម៉ែហើយអម76ហើយ76បាទអមខាងនេះបាទមកចៅដឹកចៅដឹកបាទបាទមកដឹកពីដឹកហ្នឹងបាទអាយុប៉ុន្មានដែរអាយុ67 67មកខេត្តស្វាយរៀងស្វាយរៀងបាទបាទអ៊ំឈ្មោះដែរអ៊ំខ្ញុំឈ្មោះម៉ានសុកម៉ានសុកបាទអ៊ំជួយពីណាអ៊ំកុំស្ពេះមួយជួយមកពីណាដែរអ៊ំនៅស្រុកមុខកំពូលខេត្តកណ្ដាលមុខកំពូលខេត្តកណ្ដាលបាទអ៊ំជួបខ្ញុំម៉ានដើមហើយចូល2ដងហ្នឹងពីរដងបាទហើយបងខាងនេះមកលំឡៃលំឡៃវិញវិញបាទបាទព្រៃវែងបាទចពូគាត់ឈ្មោះថតវាបាទពុកចាមពុកចាមមកណាបាទបាទអូនលេមុនលេខាត់ព្រៃវែងព្រៃវែងបាទពូខ្ញុំឈ្មោះគំគួននៅមេសាខេត្តព្រៃវែងព្រៃវែងទៅព្រៃវែងແລະមួយទៀតបានតោះនេះពូពូតោះនេះជើញមកពីណាហើយមកពីដែរឈ្មោះមាសហេងមកពីខេត្តស្វាយរៀងស្វាយរៀងបាទហើយពូពូតោះនេះខ្ញុំនៅខេត្តស្វាយរៀងដែរស្វាយរៀងឈ្មោះសិនមេតសិនមេតបាទចូលលោកអង្គអានោះខ្ញុំឈ្មោះញឹមមន្តឿនមកពីខេត្តកំពង់ចាមកំពង់ចាមហ៎បាទបាទបាទកំពង់ចាមបាទខ្ញុំពុកមេសូតមកពីតាកែវបាទមិនសូនទៅតកែវបាទហើយអង្គខ្ញុំឈ្មោះជើនៅមកពីខេត្តព្រៃវែងអាយុ69បាទអាយុ69ឆ្នាំ
ខ្ញុំមកពីខេត្តកំពង់ចាមមានយោ68ឆ្នាំ68ហើយក្មួយសួរនេះគឺដើម្បីបង្ហាញកិឡូមានបងប្អូនទៅរស់នៅសហរដ្ឋអាមេរិកអីទៅគេឃើញទៅគេថាអីពូខ្ញុំតើបាទអ៊ំខ្ញុំតើពីផ្ញើថាវិការយើងអីទៅមិនទៅឬក៏សុកសុកបានទៅអាមេរិកបាត់ចោលខ្ញុំទៅមិនទៅបាទអញ្ជើញតាតាសិក្រូ
មកខ្ញុំធ្វើនឹងវិទ្យុនឹងជួយថាបង្ការបង្ខ្លះណាដើម្បីដោះស្រាយជីវភាពពួកគាត់ផងដែរបាទម្ចាស់ដែលឧបត្ថម្ភអរលោកតាអ៊ំអ៊ំនៅទីនេះគឺពួកខ្ញុំបានរៀបរាប់នៅខាងតាមហើយថាអ៊ំអ៊ំនេះក៏បានសម្រាប់មួយរូបដែរហើយក៏បានមួយមតិគ្នាបាទមួយមតិគ្នាអរពួកខ្ញុំហៅតាតាសិក្ខាចំនួន40នាក់ដើម្បីឲ្យតាតាសិក្ខាបានបបោតហូបបាទទៀវខាងអាហារឆ្នាំនេះឲ្យគាត់សប្បាយចិត្តបាទហើយនឹងជួយដាក់បកការគាត់បន្ថែមទៀតបាទបងនេះជាអូនអូនដែលគាត់មកទទួលនៅទីនេះដើម្បីយកទៅយកអាហារទៅជូនលោកតាដើម្បីឲ្យលោកតាអ៊ំគាត់នៅខាងក្នុងបានពិសាឆ្ងាញ់បានបាទនេះជាហ្វើអ៊ំមិញហ្វើឆ្ងាញ់មែនទែនបាទពិសាខ្ញុំបានគ្រប់នៅខាងនេះគឺខាងនេះគឺគាត់បានធ្វើអនាម័យនិងធម្មជាតិវិញគឺឆ្ងាញ់មែនទែនអ៊ំមិញបាទអង្គមីងបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទឃើញថាលោកអ៊ំលោកអ៊ំស៊ីក្លូបាទថ្ងៃនេះគឺមានសមាជិក42នាក់ចំនួន43អូន43បាទ43ចា៎អរមើលឃើញ43នាក់បាទ43នាក់ដោយសារពួកគាត់បញ្ចូលរួមបន្ថែម3នាក់ទៀតអង្គមីងបាទតែទោះជាយ៉ាងណាដែរក៏ត្រូវតែគាត់ឲ្យគាត់ចូលរួមទាំងអស់គ្នាបាទដើម្បីឲ្យបានទទួលទានអាហារឆ្ងាញ់ហើយនឹងបានថវិកាផងដែរបាទបាទហើយខ្ញុំក៏សូមជម្រាបឈ្មោះសពរបស់ជនដែលគាត់មានទឹកចិត្តសទ្ធាជ្រះថ្លាថ្ងៃនេះម្ដងទៀតបាទបាទដើម្បីជម្រាបជូនទៅអ៊ំពូមីងពុកម៉ែបងប្អូនបាទឲ្យបានដឹងថាតើសពរបស់ជនយើងមានឈ្មោះអ្វីខ្លះដែលពួកគាត់នោះនៅឯនាយសបតឯនោះបាទបាទអញ្ចឹងទី1គឺលោកពូភូគុងបាទភូគុងនិងអ្នកស្រីឡោសុខិនបាទបាទទី2គឺលោកយាយបាទលោកជ័យសូនលេងសូនលេងបាទនឹងអ្នកស្រីនឹងលោកហេងដេវីតបាទនឹងលោកហេងដេវីតអ្នកស្រីឡោឆេងហៅបាទឡោឆេងហៅបាទហើយទី3លោកស៊ុនប៊ុនបាទនឹងអ្នកស្រីឡោសុខេងបាទដែលគាត់រស់នៅឡងប៊ីចកាលីហ្វ័រញ៉ាបាទទីក្រុងឡងប៊ីចបាទទី4គឺអ្នកស្រីមេងចន្ទធីបាទព្រមទាំងកូនចៅបាទដែលគាត់រស់នៅ Lakewood បាទនៅកាលីហ្វ័រញ៉ាដូចគ្នាបាទបាទទី5លោកឈនរនលោកធនរនបាទនិងអ្នកស្រីគុងផនបាទតែពួកគាត់រស់នៅ Las Vegas បាទបាទរីឯទី6គឺលោកទូឈួនបាទទូឈួននិងអ្នកស្រីម៉ារីបាទតែពួកគាត់នោះនៅឡាវិកាដូចគ្នាបាទតែគាត់ជាម្ចាស់នៃថាវិកាឧបត្ថម្ភថ្ងៃនេះបាទជូនទៅដល់ពូពូអង្គអង្គពីក្លោបាទចំនួន43រូបបាទហើយក្នុងនោះគឺទទួលបានម្នាក់គុយទាវដល់ឈ្មោះឆ្ងាញ់មួយចានបាទហើយនឹងថាវិការចំនួន 20,000 រៀលម្នាក់បាទបាទអញ្ចឹងឥឡូវនេះខ្ញុំមកសូមចែកថាវិការជូនគាត់បាទដើម្បីឲ្យគាត់បានទទួលដើម្បីយកដោះស្រាយជីវភាពរបស់គាត់បាទបាទអញ្ចឹងខ្ញុំក៏បាន
ដូរអត់ដូរថាកាយជាប្រាក់ព្រៀលដើម្បីយកចែកជូនគាត់ទៅមីអញ្ចឹងខ្ញុំមានថវិការបស់សប្បុរសជនយើងបាទដើម្បីចែកជូនទៅពួកគាត់ម្នាក់20,000រៀលផងដែរបាទអូបាទបាន20,000រៀលអូនណាថវិការបស់សប្បុរសជនខ្ញុំមានរកខាងលើមិនហ្នឹងអូនណាបាទជូនម្នាក់20,000រៀលបាទស្មើនឹង$5ម្នាក់បាទសូមបាទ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 អូបាទបានយ៉ាងនេះសុខទេបាទគេហើយនេះបញ្ញាបញ្ញាបានអីសុខទេមើលតែខ្វែបានជួយខ្ញុំឯងផាត់ការទៅគ្រប់ចុកហ្នឹងទាំងអស់នឹងគ្នាហ្នឹងបានទៅសុខមើលបាទគូបាទគូបាទ20,000រៀលស្មើ$5បាទបាទបងយើងមកជួយបាទមកពីរាជញ្ញាមកហ្នឹងគាត់ឲ្យគាត់ចម្រើនសុខបាយបាទបាទសាធុបាទអត់ចេះឲ្យពោលយកលុយវិញឡើយខ្ញុំខំដល់ហើយហើយតែមកតបមិនទៅបាទគូជូន20,000បាទជាថវិកាសម្រាប់ជូនណាបាទបានទៅពីណាបានសុខសប្បាយបាទគូគឺជូន20,000ស្មើ$5គូចាំថាសោះអត់ទៅបានទេបាទបាទសាធុបាទគូជូនពរគាត់ទៅងន់មកបញ្ញាវិរ័យស៊ីមានមកជាលំលោចឯងបាទបាទសាធុបាទអ៊ំជូន20,000អ៊ំបាទសុខសบายនិយាយ40,000បានល្អហើយខ្ញុំតម្រេកសូមឲ្យគាត់រកពីទទួលបានសុខភាពល្អវិកលមីយូរយូរបាទអរបាទសុខភាពមើលបាទសាធុសាធុបាទសូមពូវិញបងអ៊ំដែលនៅក្នុងក្រៅប្រទេសដែលចូលទៅថវិកាដល់យើងខ្ញុំឲ្យជួយជាកទៀវនិងមីឲ្យខ្ញុំនេះសូមឲ្យបងអ៊ំពូមីទទួលរត់ទូទានមានបានដូចបំណងប្រាថ្នាបាទអ៊ំបាទបាទសាធុបាទអូនពូសាធុសាធុបងតាមបងមើលអូអ៊ំមកកម្មកោសក្លោបានអញ្ជើញមកភាសាកទៀវនឹងមានថវិកាជូនដល់កម្មកោសក្លោពួកខ្ញុំមកចូលមកជូនពរសុភជ័យសិរីសួស្តីតាមចំណោយដែលនៅសហរដ្ឋអាមេរិកហ្នឹងអាចជួបប្រធានពុទ្ធពរទាំងឡាយ5អាយុវណ្ណៈសុខៈពលៈនិងបដិទិញកំបីគ្រៀងគ្រៀងដែរសុបាយបាទសាធុសាធុណាអូនបាទពូអូនជួយ20,000អូនបាទបាទសាធុបាទអូនបាទជួយ20,000អត់ទៅនឹងដល់ហើយគុកជឿអូទោះពីជាជុំបានយុវេបាទអសុបបាទគូជុំបាទយ៉ាងធម្មតាចាត់ទៅតាមបង្កទៅយ៉ាងណាយ៉ាងណាបងបានបានខ្លួនដៃផ្លាបាទបងបាទអរគុណដល់
ជាម្ចាស់ទៀននៅមានសមត្ថភាពនេះទៅថាដល់ដូចលោកបានបានកាត់កោរបស់លោកបានផ្ដល់ឲ្យយើងក្នុងកម្មកតទីក្រុងសូមលោកប្រកបផងដល់សុខសាន្តយើងថែមទាំងតុកសុខបីប្រការសូមលោកគោរពសពគុណបញ្ញាសុខាទីក្រុងរបស់ទៅទៀតសុខឋានភាពយថាជំនួសទុកកំពុងមកលោកប្រធានផងដល់សម្បត្តិណាសុខបានសម្រាប់ពីគូរបស់ប្រការបីខ្លាយជាប្រការរបស់តៃឡាយនោះណាបាទសូមសូមសូមគោអំបានទទួល20000សូមជួយដល់ម្ចាស់ទីនេះសូមឲ្យបានសុខបានចម្រើនមកជាពីមើលសង្កាត់គ្រប់យ៉ាងបាទសាធុសាធុបាទពូអំជួយ20000អំបាទបាទសាធុបាទអំបាទជួយ20000អំអំតែស្ទឹកនៅខាងលើគប់ជើងអូត្រូវស៊ីជាក់ជុំបាទសាធុបាទអូជួយ20000យ៉ាងមកចាត់ទៅថាយ៉ាងនោះណាបាទសូមសូមសូមអំបាទជួយ20000សូមជួយដល់ម្ចាស់ទីនេះសូមឲ្យបានចុះបានចម្រើនមកជាពីមើលសង្កាត់គ្រប់យ៉ាងបាទសាធុសាធុបាទបានផ្ដល់នោយកោតទៅពុកម៉ែស
ូមអោយទេវតាឆ្នាំហើយជួយបីបាច់ថែរក្សាអង្គលោកពូនៅរស់នៅក្រៅប្រទេសបានសេចក្តីសុខសេចក្តីចម្រើនសាធុសាធុបាទចឹងឃើញថាអង្គមីងពុកម៉ែបងប្អូនបានឃើញថាដល់មានគូគូស៊ីក្លូដែលគាត់មានចំនួនអំបញ្ញមិញនេះគឺតែ42នាក់ទេអង្គមីងបាទដោយមានអង្គម្នាក់គាត់មកទៅវិញបាទមាន42នាក់ទេអញ្ចឹងខ្ញុំក៏សូមជូនបានអ្នកមគ្គផលបាទទៅកាន់ម្ចាស់ចំនួនដែលជាសប្បុរសជនដែលគាត់មានទឹកចិត្តសប្បុរសធម៌បាទជួយនឹងសធាជ្រះថ្លាបាទដែលជួយចែករំលែកកាន់ពួកគាត់ហើយឃើញថាពួកគាត់មានទឹកចិត្តសប្បាយរីករាយខ្លាំងមែនទែននឹងគាត់ជូនពរជូនជ័យសេរីសុខស្ដីបាទទៅកាន់អង្គភូមិមីងទាំងអស់គ្នាដែលជាម្ចាស់នៃថវិកានេះហើយសូមជូនអ្នកផលផងបាទសូមជូនអ្នកផលនិងអង្គភូមិមីងទទួលយកអ្នកផលទាំងអស់នេះផងបាទបាទទទួលបានថវិកា5ដុល្លារដំណើរពេលដែលគាត់ហូបទៅទៀវហើយអង្គភូមិមីងបាទហើយគាត់អញ្ជើញទៅទៀតបាទសាធុលោកអ៊ំសាធុបាទសុខសប្បាយបងប្អូនលោកអ៊ំណាសុខសប្បាយបាទបាទបាទសុខសប្បាយបាទជើញសុខសប្បាយលោកពូណាសុខសប្បាយអ៊ំបាទអ៊ំបាទបាទបាទសុខសប្បាយបងប្អូនបាទសុខភាពល្អដូចគ្នាបាទបាទបាទសុខសប្បាយពូសុខសប្បាយបាទសុខសប្បាយអ៊ំសុខសប្បាយអ ឆ្ងាញ់ហ្អូមឆ្ងាញ់ហ៎បាទបាទ
ឲ្យម្នាក់20000ណា20000ទៅណាម្នាក់ទៀតទុកចានសិនទុកចានសិនមកចូលមកបាទអង្គមីញ៉ាំពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះគឺខ្ញុំក៏មានថវិកាបាទដើម្បីចែកមួយមួយបងប្អូនបាទដើម្បីឲ្យគាត់បានថវិកាខ្លះផងដែរព្រោះគាត់ជាអ្នកសុវិសសុវិសបាទបាទតែជួយសម្រួលកម្មវិធីអង្គស៊ីក្លូមិចណាបាទសូមអរគុណទៅចាស់កាន់ម្ចាស់ថវិកាផងបាទបាទជំរាបសួរម្ដងទៀតបាទទៅកាន់អង្គមីងបាទពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទបាទហើយឃើញថាលោកពូស៊ីក្លូមិចហ្នឹងគឺមានចំនួនច្រើនណាច្រើនបាទ42នាក់42ស៊ីក្លូហើយនោះបាទហើយឃើញថាគាត់មានចិត្តចិត្តសប្បាយរីករាយខ្លាំងមែនទែនបាទហើយក៏ដូចជាម្ចាស់ថាវិការគាត់មានទឹកចិត្តសប្បាយសប្បាយរីករាយដែរខ្ញុំជឿជាក់អញ្ចឹងអ៊ំអ៊ំពូពូបាទគាត់ក៏ពោទស្សនាបាទសប្បាយរីករាយហើយជាពិសេសគឺមានអារម្មណ៍ជ្រះថ្លាបាទមានសទ្ធាជ្រះថ្លាខ្លាំងមែនទែនហើយមួយមួយតាំងពីនេះនេះក៏សូមជូនមគ្គផលបាទមគ្គផលទាំងអស់នេះជូនទៅកាន់អ៊ំពូមីងបាទតែមួយបានជម្រាបឈ្មោះមុនហ្នឹងបាទហើយឃើញថាពួកគាត់ក៏ទទួលបានថវិកាម្នាក់អា20000រៀលស្មើនឹង5ដុល្លារម្នាក់ផងដែរបាទហើយឥឡូវនេះគឺខ្ញុំមកសរុបបាទសរុបនៅថវិកាដែលពួកយើងត្រូវចំណាយអង្គភូមិបាទចំណាយទៅលើការហូបចុកនិងជូនថវិកាទៅកាន់គាត់នោះដើម្បីឲ្យម្ចាស់ថវិកាគាត់អង្គភូមិបាទទៅជាសប្បុរសជនឲ្យបានជ្រាបអំពីការចំណាយរបស់ខ្ញុំតើចំណាយអស់ប៉ុន្មានអញ្ចឹងណាបាទបាទទី1នោះគឺថវិកាដែលយើងត្រូវចំណាយគុយទាវនេះគឺ42ចានបាទ42ចានអញ្ចឹងដោយសារនៅក្នុងហាងនេះម្ចាស់ហាងក៏ចូលរួមធ្វើបុណ្យធ្វើទានមួយយើងដែរក៏គិតមួយចានតែ10000ទេ10000រៀលទេបាទតម្លៃពេញរបស់គាត់គឺមួយចាន14000អីនោះបាទ3ដុល្លារជាងអី3ដុល្លារហើយនោះមួយចានប៉ុន្តែគាត់ចូលរួមធ្វើបុណ្យធ្វើទានដែរបាទក៏គិតតែ10000ទេ2ដុល្លារកន្លះបាទហើយគឺថាអស់42ចានវាយើងត្រូវចំណាយអស់420000បាទ420000បាទហើយនឹង105ដុល្លារបាទនឹងមួយទៀតគឺយើងត្រូវចំណាយទៅលើជូនថវិកាទៅលោកអ៊ំលោកស៊ីក្លូហ្នឹងអស់ចំនួន840000ពីព្រោះ42នេះយើងជួយម្នាក់20000គឺ840000បាទ210ដុល្លារបាទ840000 210បាទអញ្ចឹងនឹង105 300 330 15ដុល្លារបាទអញ្ចឹងឃើញថាខ្ញុំក៏ឃើញក្មួយក្មួយបងប្អូនបងប្អូនដែលគាត់ផ្នែកខាងរត់តុកបាទផ្នែកខាងរត់តុកហើយគាត់ក៏ឃើញមានជីវភាពសត់សោយដែរគាត់បាទមានជីវភាពសត់សោយហើយណាមួយឃើញការងារគាត់មិញញាប់ដៃញាប់ជើងញាប់ដៃញាប់ជើងបែកញើសជាអីចឹងណាបាទហើយខ្ញុំក៏សូមដកថាវិការរបស់អ៊ំពូមីងដែលជាសប្បុរសជនបាទជូនទៅគាត់ម្នាក់20000ផងដែរបាទហើយគាត់ទទួលបានម្នាក់20000គឺ7រូប7រូបបាទ7រូបអស់140000រៀលទៀតបាទស្មើនឹង35ដុល្លារបាទអញ្ចឹងសរុបថាវិការទាំងអស់យើងត្រូវចំណាយអស់
140,000បាទ140,000រៀលបាទស្មើនឹង1,400,000បាទ140,000រៀលស្មើនឹង1,400,000បាទ1,400,000បាទហើយ1,400,000បើយើងគិតជាប្រាក់ដុល្លារគឺស្មើនឹង$350បាទ$350បាទអញ្ចឹងវីដេអូនេះគឺខ្ញុំគ្រាន់តែជម្រាបទៅកាន់អង្គពូមីងបាទឲ្យជៀបអំពីការចំណាយចំនួន$350បាទនៅក្នុងការចំណាយធ្វើបុណ្យធ្វើទាននេះបាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបឈ្មោះម្ដងទៀតដែលជាម្ចាស់ជំនួយដែលមានសទ្ធាជ្រះថ្លាឧបត្ថម្ភបាទមកកាន់ពួកគាត់ដែលគាត់បាទមកកាន់ពួកគាត់ដែលមានអំពូពីខ្លោនេះបាទគឺយើងបាទគឺមានដូចជាទី1នោះគឺលោកពូពូគង់បាទពូគង់និងអ្នកស្រីឡោសុខឃឹមបាទហើយទី2លោកយាយសនលេងបាទនិងលោកហេងដេវីតបាទនិងអ្នកស្រីឡោឆេងហៅបាទបាទហើយទី3លោកស៊ុនប៊ុនបាទនិងអ្នកស្រីឡោសុខខេងបាទតែពូគាត់រស់នៅទីក្រុងឡងប៊ិចរដ្ឋកាលីហ្វ័រញ៉ាបាទបាទទី4អ្នកស្រីមេងចន្ទធីព្រមទាំងកូនចៅបាទតែគាត់រស់នៅលេកវូដបាទនៅកាលីហ្វ័រញ៉ាដូចគ្នាបាទបាទទី5លោកធនរ៉នបាទនិងអ្នកស្រីគង់ផនបាទតែគាត់រស់នៅឡាវីកាបាទទី6លោកទូឈួននិងអ្នកស្រីម៉ារីបាទតែរស់នៅឡាវីកាដូចគ្នាបាទអង្គវិញពុកម៉ែបងប្អូនបាទហើយគាត់ជាម្ចាស់ជំនួយឧបត្ថម្ភថវិកាទាំងអស់នេះខ្ញុំបាទក៏សូមជូនអ្នកផលបាទកសលផលបុណ្យដែលពួកខ្ញុំបានសាងបានធ្វើនេះគឺសូមជូនទៅដល់លោកពូអ្នកមីងបាទដែលជាម្ចាស់សប្បុរសជនដែលមានទឹកចិត្តសទ្ធាជ្រះថ្លាបាទដែលមានទឹកចិត្តដល់ល្អថ្លៃថ្លានេះផងបាទសូមទទួលយកផងពូមីងបាទហើយខ្ញុំក៏សូមបួងសួងប្រសិទ្ធពរជ័យជូនចំពោះទៅដល់សប្បុរសជនបាទបងប្អូនបាទក៏ដូចជាអង្គពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានេះផងបាទសូមទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីសូមមេត្តាប្រទានពរប្រទានជ័យបាទសិរីសួស្តីសុខភាពមង្គលសុខភាពល្អអាយុយឺនយូរបាទជាពិសេសជួបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈកុំបីគ្លៀងគ្លៀងឡើយបាទទៅកាន់ម្ចាស់ជំនួយរបស់ខ្ញុំនិងអង្គពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទបាទហើយខ្ញុំបាទពិតតែសូមបាទជូនពរជូនជ័យសិរីសួស្តីហើយនឹងសូមថ្លែងអរគុណទៅដល់ម្ចាស់នៃថាបការដែលបានផ្ញើមកផលពីខ្ញុំដល់ធ្វើបងធ្វើទៀនបាទចំនួនគាត់ជាពិសេសនឹងបានតាតាស៊ីក្លូអំបាញ់មិញគឺបានទឹកប្រាក់ហើយបានវីសាគុយទាវវីសាបើដល់ឈ្មោះឆ្ងាញ់ហើយគាត់ក៏អរគុណដឹងគុណក៏ជូនពរប្រសពផលបងទៅដល់លោកពូអ្នកមីងដែលជាម្ចាស់នៃថាបការនេះហើយសូមលោកពូអ្នកមីងអមតនីផលបងក៏សពបងនេះទៅដល់ពួកគាត់ផងបាទហើយខ្ញុំបាទហើយក៏សូមជូនពរទៅដល់លោកពូមីងបងប្អូនយើងទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងឆានែលយើងខ្ញុំបាទទាំងអស់គ្នានេះបាទជូនពរគាត់មានសុខភាពល្អទាំងអស់គ្នាផងដែរបាទបាទអញ្ចឹងចុងក្រោយនេះខ្ញុំបាទពុវត្តនិងពុតៈសូមគោរពលាអង្គពូមីងពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នាតបិតទេហើយបាទសូមអរគុណបាទបាទបងប្អូនទាំងអស់គ្នាក៏ឃើញនៅសកម្មភាពផ្សេងៗដោយការខិតខំប្រឹងប្រែងរបស់ពុវត្តនិងពុតៈបាទដោយភាពស្មោះត្រង់ហើយក៏បញ្ជាក់អំពីទឹកចិត្តនិងសកម្មភាពរបស់គាត់ហើយក្នុងមួយថ្ងៃមួយថ្ងៃមានមនុស្សទស្សនាខ្សែវីដេអូគាត់យ៉ាងច្រើនជាង 200K អីនោះបាទហើយឥឡូវហ្នឹងក៏មានបងប្អូនសប្បុរសនិងបងប្អូនខ្មែរយើងនៅឯនេះសមុទ្របានគាំទ្រគាត់យ៉ាងកក្រឹកកក្រែងតែម្ដងហើយពុវត្តពុតៈប្រហែលជា2នាក់បាទធ្វើមិនតាន់ទេហើយខ្ញុំ
គ្រាន់តែជាតំណាងមួយជួយសម្រួលលើកិច្ចការងារទាំងឡាយចំពោះបងប្អូនយើងដែលរស់នៅក្នុងសហរដ្ឋអាមេរិកហើយដែលពុំដឹងនៅទំនាក់ទំនងយ៉ាងណានឹងក៏សាកសួរសំណួរផ្សេងផ្សេងក៏សូមបងប្អូនទាំងអស់គ្នាទំនាក់ទំនងខ្ញុំគឺខ្ញុំចាក់លីមៃក្រូម៉ុកគឺជាលេខទូរស័ព្ទរបស់ខ្ញុំនៅទីនេះស្រាប់ហើយចំណែកចាក់លីមៃក្រូម៉ុកគឺជា Facebook របស់ខ្ញុំបងប្អូនក៏អាចទំនាក់ទំនងទៅដល់ពូវុតពូពូវុតវុតនិងលេខទូរស័ព្ទបាទហើយនិងពុតៈផងដែរគឺផែងសុភាពនិងលេខទូរស័ព្ទបងប្អូនបើអត់មជ្ឈបាយក៏សូមខលខ្ញុំងាយស្រួលការខលនៅក្នុងប្រទេសហើយបងប្អូនបើដឹងតំណែងច្បាស់លាស់ហើយក៏សូមបងប្អូនទំនាក់ទំនងដរិចទៅពុតៈនិងពុវុតក៏បានដែរចំណែកថវិកាដែលបងប្អូនផ្ញើមកខ្ញុំគឺមានការយឺតយូរបន្តិចបាទដោយសាររងចាំឲ្យបានច្រើនទើបបញ្ជូនទៅពុំអាចបញ្ជូន 100% ព្រោះអីខាតសហុយផ្ញើបាទរាល់កំហុសឆ្គងក៏សូមអព្យាស្រ័យផងបាទទៀតហើយខ្ញុំបាទ Michael Mock ក៏មកសំអល់ក៏ចូលរួមត្រេកអរអនុមោទនាចំណែកនៃសេចក្តីល្អគ្រប់គ្រប់អនលើទាំងអស់កើតឡើងពីទឹកចិត្តល្អថ្លៃថ្លាដែលមានទៅដោយសេចក្តីមេត្តាហើយនិងករុណាជួយរំលោះរំដោះនៅសេចក្តីទុក្ខរបស់គាត់ឲ្យបានស្រួលជាអនលើអនលើខ្ញុំបាទ Michael Mock ក៏សូមអរគុណក៏សូមត្រេកអរចំពោះនៅអ្វីដែលបងប្អូនយើងបានបរិច្ចាគផងបាទហើយអញ្ចឹងខ្ញុំបាទក៏សូមគ្រប់លាមានប្រមាណប៉ុណ្ណេះបងប្អូនរងចាំទស្សនានៅសកម្មភាពថ្មីថ្មីជាប្រចាំថ្ងៃនៅ Channel របស់ពុវត្តហើយនៅពុតៈព្រមទាំងខ្ញុំបាទផងធ្វើការ review នៅខ្សែវីដេអូនេះដើម្បីចែកជូនទៅដល់បងប្អូនបានទស្សនាហើយនឹងចែករំលែកនៅអ្វីៗដែលខ្ញុំមានបងប្អូនដែលកំពុងតែទស្សនាបាទបើចង់ជួយទៅដល់ពួកគាត់គ្រប់វីដេអូទាំងអស់ក៏សូមជួយចែករំលែកបន្តហើយមួយទៀតខ្សែវីដេអូទូបីចាស់មួយឆ្នាំពីរឆ្នាំឬក៏3ឆ្នាំហើយក្តីបាទក៏នៅតែថ្មីដែរព្រោះឲ្យពួកគាត់កំពុងតែមានជីវិតរស់នៅឡើយបាទមិនមែនជាខ្សែវីដេអូចាស់ទេបើបងប្អូនចង់ជួយទៅដល់ពួកគាត់បាទបងប្អូនសូមទំនាក់ទំនង Facebook របស់ខ្ញុំហើយនិងលេខទូរស័ព្ទ Facebook របស់ពុវត្តនិងលេខទូរស័ព្ទFacebook របស់ពុតៈនិងលេខទូរស័ព្ទហើយយើងនឹងធ្វើការពិភាក្សាដោះស្រាយចំពោះរឿងនោះនឹងរកមនុស្សដែលបងប្អូនចង់ជួយនោះចែកជូនទៅដល់បងប្អូនឲ្យបានឃើញបាទអញ្ចឹងខ្ញុំបាទដល់ទីបញ្ចប់ហើយដោយសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមគោរពលានិងវិលត្រឡប់ជួបបងប្អូនសារជាថ្មីទៀតក៏សូមរងចាំទស្សនាបាទសុខសប្បាយទាំងអស់គ្នាហើយខ្ញុំបាទ Michael Mock ឬក៏ Mock សំអល់រស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina ក៏សូមគោរពលាបាទ